គេហើយចាប់ពេលនេះកូនកថាមកស្លាញ់កូនអត់ហ្នឹងគឺអូយការពេចរបស់ខ្ញុំណ៎ណាឯណានេះការពេចរបស់ខ្ញុំស្អីនឹងលោកហេណាលិលកាលោកតូនណាខ្ញុំមិនដឹងទេខ្ញុំមិនដឹងទេក៏មិនធ្វើស្កាឈ្លោះមកកូនបាននេះនេះមនុស្សស្រីឃ្លានទ្រព្យសម្បត្តិដូចជានាងឃ្លានពេករហូតដល់ខ្លាចចោលអញ្ចឹងណាលោកចោលវាមិនគួរឲ្យស្អប់ទេតែមនុស្សដែលគួរឲ្យស្អប់គឺជាមនុស្សស្រីដែលលួចទ្រព្យសម្បត្តិរបស់ប្តីទៅវាគួរឲ្យស្អប់ណែលោកមុននឹងនិយាយអីណាអាកាយកខ្ញុំផងទេរបស់លោកខ្ញុំទៅយកស្វាយទេយកដើម្បីស្អីយកលុយធ្វើស្អីទេគឺនាងយកទៅឲ្យប្រុសរបស់នាងនឹងខ្ញុំមិនដឹងមិនមែននេះក៏មិនធ្វើទៅតែបែបនេះណាខ្ញុំមិនដឹងទេលោកថាខ្ញុំថោកទាបព្រោះលោកចាប់ប្រកាន់ថាខ្ញុំជាចៅតែអានអ្នកដែលចាប់ប្រកាន់គេផ្ដេសផ្ដាស់គេហេតុផលបែបនេះវាថោកទាបជាងគេទៅទៀតនេះទៅយករបស់ឲ្យខ្ញុំវិញកុំចង់តមាត់ជាមួយខ្ញុំឯសោះខ្ញុំខ្ញុំហត់តែតែខ្ញុំដឹងថានរណាគេជាអ្នកលួចអារឿងលួចទ្រព្យសម្បត្តិរបស់ប្តីមិនមែនជាលើកទី1ទេដែលនាងធ្វើនាងដឹងថានាងលកានឹងតម្លៃប្រមាណទិញនៅកន្លែងណាយកទៅលួចនៅណាឆាប់យកមកឲ្យខ្ញុំភ្លាមនេះបើអស់អីលួចហើយប្រហែលជាយកកូនទៅលក់ផងកថាបានណាម៉ាម៉ាកុំឆ្លោះគ្នាកុំសំវរាល់ថ្ងៃនេះលោកចេះស្អីថាបៀបៀខ្ញុំថាចាប់កាន់ខ្ញុំលោកនេះចាប់ប្រកាន់ខ្ញុំសពគ្រប់បែបយ៉ាងខ្ញុំទៅយកបានទាំងអស់តែកុំមើងឯងភាពជាបែបរបស់ខ្ញុំចំពោះកូនខ្ញុំទៅយកបានទេយ៉ាងម៉េចរាល់ថ្ងៃនេះភាពជាមនុស្សប្រុសលោកតាអស់ហើយបើពិបាកធ្វើជាមនុស្សប្រុសខ្លាំងពេកសាកមកធ្វើជាប្រុសខ្ញុំម្ដងទេវាយ៉ាងម៉េចក្រៅពីនាងអ្នកណាគេចូលក្នុងបន្ទប់ខ្ញុំបានគឺមានតែនាងហ្នឹងឯងនេះលិលកាលោកលោកទុកដាក់ខ្លួនឯងធ្វើអីខ្លួនឯងគ្មានអ្នកណាគេដឹងទេលិលកាមួយថាតើអមបានផងមកធ្វើខ្លួនឯងក្រាន់មកដែរហើយមានផលតាំងអត់ថាខ្ញុំអ្នកយកហ្នឹងម៉េចឆាប់ទៅយករបស់ឲ្យខ្ញុំវិញលែងទៅនេះឆាប់មកភ្លាមមកជាមួយខ្ញុំឥឡូវនេះភ្លាមទៅយកនាងលកាមកសងខ្ញុំឥឡូវនេះភ្លាមចាំប្រាប់ថាខ្ញុំមិនដឹងទៅលិលកាចាំទៅយកមកឲ្យខ្ញុំឥឡូវនេះភ្លាមចាំរហូតតែថាខ្ញុំមិនដឹងថាខ្ញុំអត់មានលុយសងទេលេងមិនមានលុយសងទេព្រោះតែលុយវានៅក្នុងហាប៉ៅប្រុសរបស់នាងអស់ហើយមែនទេនេះលេងចាំទៅជាមួយខ្ញុំឥឡូវនេះកំឡប់ទៅនេះលេងទៅលេងចាំមកជាមួយខ្ញុំឥឡូវនេះលេងទៅលេងលេងស្មៃកុំស្មៃកុំស្មៃកុំស្មៃកូនកុំស្មៃកាត់ដៃកូនកុំស្មៃកុំកាត់ដៃកូនទេស្មៃកុំស្មៃដាក់ខ្លួនឡានឯកូនទេកុំស្មៃកូនស្មៃកុំស្មៃកុំស្មៃកុំស្មៃកូនរបស់អ្នកទាំងពីរអត់មានកើតអីធ្ងន់ធ្ងរទេគ្រាន់តែរៀងខ្សោយបន្តិចប្រហែលមកពីគេញ៉ាំបាយមិនទៀងពេលហើយណាមួយមើលទៅគេដូចជាធ្លាក់ទឹកចិត្តហើយនឹងធន់ថប់តាមទាំងច្រើនទៀតផងអញ្ចឹងហើយនៅក្នុងនាមអ្នកទាំងពីរជាម៉ាក់ប៉ាគួរតែជួយកាត់បន្ថយភាពតានតឹងនឹងឲ្យបានខ្លះព្រោះថានៅក្នុងវ័យបែបនេះបើសិនជាគេជួបរឿងតានតឹងច្រើនណាគេច្បាស់ជាមានបញ្ហាផ្លូវចិត្តហើយតទៅមុខទៀតប្រហែលជាមានបញ្ហាសុខភាពច្រើនអញ្ចឹងពួកខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅអ្នកគ្រូពេទ្យចាអ្នកទាំងពីរគួរតែឆ្លៀតពេលនាំគេចេញទៅខាងក្រៅឲ្យបានច្រើនបន្តិចដូចជាទៅលំហែកំសាន្តធ្វើឲ្យគេមានអារម្មណ៍ថាសប្បាយចិត្តជាពិសេសគឺត្រូវនាំគេទៅដើរលេងនៅខាងក្រៅឲ្យបានច្រើនដែរដើម្បីឲ្យគេបានរំសាយអារម្មណ៍ខ្លះហើយការព្យាបាលនេះគឺមិនប្រើថ្នាំទេព្រោះវាជាការព្យាបាលដោយផ្លូវចិត្តចា៎អ្នកគ្រូប៉ែនពួកខ្ញុំទាំងពីរនាក់នឹងធ្វើឲ្យបានល្អបំផុតអ្នកគ្រូប៉ែនឲ្យចោះកូនស្រីខ្ញុំពេលណាគេដឹងខ្លួនមកវិញអូកុំបារម្ភអីបន្តិចទៀតគេនឹងដឹងខ្លួនវិញហើយអញ្ចឹងបើសិនជាអត់មានការអីទៀតទេខ្ញុំសុំតែមើលអ្នកជំងឺដតៃទៀតទេចាចាអរគុណច្រើនចាជម្រាបលាចានេះឃើញណាស់កំហុសគ្រប់យ៉ាងមកពីលោកនេះដោយសារតែលោកបានកូនមានសម្ពាធធ្លាក់ខ្លួនឈឺបែបហ្នឹងនេះនៅមកបន្ទោសខ្ញុំទៀតកំហុសគ្រប់យ៉ាងគឺមកពីនាងហ្នឹងកុំមកចោទកុំមកដាក់កំហុសលើខ្ញុំអីសោះគឺមកបិលោកហ្នឹងហើយលោកចដាមហេតុលោកឆ្លោះកែកមួយខ្ញុំរករឿងខ្ញុំរហូតហើយកូនលឺទៅកុំសាពៀតបែបនេះបើលោកមកឆ្លោះជាមួយនឹងខ្ញុំមិនមកចាប់ប្រកាន់ខ្ញុំមិនមកមើលងាយខ្ញុំទេក៏កូនមិនឈឺបែបហ្នឹងដែរលោកមើលងាយខ្ញុំខ្ញុំត្រូវអត់បានទៅខ្ញុំតបតជាមួយលោកវិញបើខ្ញុំមិនតបតវាដូចជាខ្ញុំនេះល្ងងពេកហើយនេះនាងចាំម៉េចច
ង់ឈ្លោះគ្នាឲ្យកូនលឺហើយភ្ញាក់មកឃើញម៉ាក់ប៉ាឈ្លោះគ្នាទៀតមែនចុះឲ្យគេដឹងថាប៉ារបស់គេធ្វើបាក់ម៉ាក់គេប៉ុណ្ណាមែនខ្ញុំប្រាប់លោកណាខ្ញុំមិនចាំមានបញ្ហាជាមួយលោកសូម្បីតែបន្តិចទេខ្ញុំហត់នេះហើយជំហានបន្ទាប់ត្រូវធ្វើបែបណាទៀតឬមួយក៏ត្រូវសំដែងធ្វើជាស្រឡាញ់គ្នាដើម្បីឲ្យកូនស្មីសប្បាយចិត្តខ្ញុំប្រាប់លោកតាមត្រង់នេះខ្ញុំមិនដែលចង់សំដែងជាមួយលោកសូម្បីតែបន្តិចទេតែខ្ញុំធ្វើគ្រប់យ៉ាងគឺដើម្បីតែកូនម្នាក់គត់នេះនឹងកត់ចង់នាំកូនទៅលេងនៅណាទៀតឯងគឺទៅសមុទ្រទៅសមុទ្រហើយមនុស្សដូចនាងចូលចិត្តទៅសមុទ្រដែរខ្ញុំស្ដាប់ច្រឡំទេលឺហើយហួសចិត្តហើយម៉េចណែបើអ្នកដែលមិនចង់ទៅសមុទ្រទេគឺមានតែឈួតទេគឺនាងហ្នឹងឯងក្រែងនាងមិនចូលចិត្តសមុទ្រទេក្រែងថាទៅសមុទ្រទៅក្តៅហើយថាទឹកសមុទ្រប្រៃធ្វើឲ្យនាងរមាស់ស្បែកមិនទាំងហ៊ានជន់លើខ្សាច់ខ្លាចប្រឡាក់ជើងកាច់ពាកសំដីទាំងអស់ហ្នឹងនាងជាអ្នកនិយាយទៅខ្ញុំហ្នឹងឯងជាអ្នកនិយាយពីមកខ្លួនឯងខ្ញុំមិនចាំទេណែលោកសុំសួរមិនមើលតាក់សមុទ្រប្រៃប៉ាត់មែនក៏អីលោកដែរធ្លាប់ផឹកវាដែរនេះនេះធ្វើលេងឬក៏មែនថានាងមិនធ្លាប់ទៅលេងសមុទ្រហ៎មិនមែនណាស់ទៅទេតែមិនចាំទឹកសមុទ្រគឺវាប្រៃតែវាមិនប្រៃដូចជាមាត់របស់នាងទេមិនខ្ញុំនិយាយប៉ុណ្្នឹងខឹងចង់ហក់មកខាំហ៎ហក់មកមនុស្សមិនខំឆ្កែទេនេះនាងញ៉ាំម៉េចចង់ឈ្លោះជាមួយខ្ញុំទៀតទេចង់ឲ្យកូនងើបមកឃើញថាប៉ាម៉ាក់គេកំពុងឈ្លោះគ្នាទៀតទេចង់ម៉ាហក់ម៉ាហេកូនកូនម៉ែម៉ែហើយកូនដឹងខ្លួនហើយយ៉ាងហ្នឹងកូនមិនជឿត្រង់ណែអត់ហើយហ៎តាមណែពូឈូលគ្នាមែនទេអត់ទេកូនគឺប៉ានឹងម៉ាក់កំពុងនិយាយគ្នាថាចង់នាំកូនទៅលេងសមុទ្រហ្នឹងអត់មែនណាប៉ាប៉ាម៉ាក់ម៉ាក់យើងបានទៅលេងសមុទ្រជុំគ្នាមែនហ៎ប៉ាត់មែនហើយកូនយេកូនឯងម៉ាក់នំក៏ទៅដើរលេងឯងប៉ុន្តែកូនត្រូវតែសบายចិត្តរឹងមាំហើយកុំឈឺទៀតលុះណាម៉ាក់នំកូនដើរលេងសមុទ្រត្រូវអត់ចាកូនយេទៅលេងសមុទ្រជីកទូកលេងទឹកមែនម៉ាក់កូនឯងនេះគ្រាន់តែលេងសមុទ្រកូនសบายអរថ្នាក់ហ្នឹងឯងកូនហាម៉ាក់ផ្លាច់ចាខេនម៉ាក់ធ្លាប់នាំកូននឹងប៉ាទៅលេងសមុទ្រទៅសบายណាប៉ុន្តែពេលនឹងម៉ាក់ឈឺម៉ាក់បានចង់លេងទឹកផងតែលើកនេះម៉ាក់ប្រកាសជិះលេងជាមួយកូនត្រូវអត់អកគឺចាកូនលើកនេះម៉ាក់នឹងនាំកូនទៅលេងទឹកឲ្យបានយូរយូរជាមួយម៉ាក់ណាកូនណាប៉ុន្តែកូនសន្យាម៉ាក់សិនមកនេះ
ថាកូនត្រូវតែរឹងមាំហើយសុខចិត្តកុំបដៅខ្លួនឯងឈឺទៀតលើនៅកូនសន្យាម៉ាក់អូខេតែម៉ាក់ត្រូវសន្យាមួយកូនដែរថាឈប់ឆ្លោះគ្នាជាមួយប៉ាគឺហើយណាកូនម៉ាក់មិនចង់ទៅឆ្លោះគ្នាជាមួយនឹងមនុស្សដែលគ្មានហេតុផលជាប៉ាកូនទេគឺម៉ាក់ខ្វល់ទេបើលើកក្រោយប៉ាកូនមករករឿងម៉ាក់ទៀតណាកូននិងម៉ាក់ដើរលេងជាមួយគ្នាទៅពីអ្នកសបាយទៅពីអ្នកបានទេកូនណាហើយបើសិនជាប៉ាកូនចង់រករឿងម៉ាក់ទៀតតាមតែគេតែរករឿងតែម្នាក់ឯងទេមនុស្សក្បាលខូនអញ្ចឹងណាថាឯកូនតែប៉ាសន្យាមួយម៉ាក់ថាឈប់ឆ្លោះគ្នាកុំឲ្យតែម៉ាក់ឌឺគាត់ម៉ាក់ឌឺប៉ាគឺអើយគ្មានតែកូនមកពីប៉ាកូនហ្នឹងមករករឿងម៉ាក់រហូតហ្នឹងហេបានហើយណាយកនៅក្មេងណាកុំប្រកែកជាច្រើនពេកតោះបើយកកៅអីមកអូខេហើយយកកៅទៅច្រើនច្រើនជាពិសេសគឺកៅហាទឹកឲ្យច្រើនច្រើនណាចាំទៅដល់សមុទ្រចាំម៉ាក់ទិញអោពងធំធំឲ្យកូនលេងការពីអូខេខេខេចាំម៉ាក់ជីតោះเตรียมบนพอดก้อนหาดังมากดังป้ามาได้เลยจุ๊บพี่เนี่ยเย้นายก้อนแต่ไอ้นายแกลือเนี่ยมันก็จะเอาให้นั่งอย่าไปย้ายพ่องแนบอย่าดูนายโลกบอกท่าขอนแต่บ้าล้านชวนช่องให้นังก้อนด้านเลยปันนั้งมีสมเปียดนะนี่ก็จะไปเลิกแรงเต้ខ្ញុំបើខ្លួនឯងក៏បានដែរនេះណ៎ណាគេថាខ្ញុំមានសម្ពាធគឺលោកនឹងហើយតក់មុខលោកបញ្ជាក់បែបហ្នឹងខ្ញុំធ្វើម៉េចត្រូវហើយព្រោះថានៅជាមួយមនុស្សដែលយើងមិនសូវចូលចិត្តវាមិនសប្បាយចិត្តស្រាប់ហើយអូអញ្ចឹងហីខ្ញុំថាលោកគួរតែរៀនសម្ដែងខ្លះតានេះយកគំរូខ្ញុំធ្វើតាមទៅលោកគិតថាខ្ញុំសប្បាយណាស់ទៅហីខ្ញុំក៏ធុញដែរតែខ្ញុំត្រូវមកនៅក្បែរមនុស្សដែលខ្ញុំស្អប់ហ្នឹងប៉ុន្តែខ្ញុំធ្វើជាសុបាយដោយសារតែនៅមុខកូនខ្ញុំដូចជានាងទេព្រោះថាខ្ញុំមិនចូលចិត្តសំដាយខ្ញុំមិនមែនជាមនុស្សមានល្បិចកិច្ចកលបកកែសំដាយដូចជានាងទេអូខេមិនក៏បានដែរតែសំខាន់ដល់ឡើងលឿនទៅនេះព្រោះញ៉ាប់ដល់កន្លែងនឹងបានមើលមនុស្សម្នាព្រោះហងថ្ងៃនេះគ្មានសម្ពាធណាត្រូវមើលមុខមនុស្សគួរធុញគួរស្អប់ stress ដល់កហើយយ៉ាងម៉េចហ្នឹងចង់តរីមុនស្នាយដាក់ប្រុសប្រុសនៅអាមត់សមុទ្រហ្នឹងមែនចង់ខ្ញុំបរិស្នាយដាក់នណាគេក៏ជាសិទ្ធិរបស់ខ្ញុំដែរចង់ខ្ញុំបរិស្នាយដាក់ក្តាមបកងសេះអីមកបណ្ណាក៏ជាសិទ្ធិរបស់ខ្ញុំមិនពាក់ព័ន្ធជាមួយនឹងលោកទេឈិតនាងតាម៉ាក់ក៏មើលទៅធ្វើអីហ្នឹងអូអូយកូនម៉ាក់គឺប៉ាកំពុងតែចង់ខាប់ដៃដដក្រអូបរបស់ម៉ាក់ហ្នឹងកូនស្វែកណាលោកប្ដីអើកូនស្មីកូនចង់មើលទេសភាពតាមកញ្ចក់ចង់អូខេលើកទី1ក៏លើកទី100ទៅជិះឡើងសឹកផ្លូវហើយធ្វើដូចក្រែងមិនដែលមកស្គាល់សមុទ្រចឹងអូលេចថាមករកដងនាងនៅក្នុងតបតប់ក្នុងអតាលក្នុងឡានពុំហ៊ានចេញមកទេខ្លាចខ្មៅខ្លាចខូចស្បែកមិនចឹងដល់ពេលបានមកឃើញចឹងមិនដែរផ្លាច់ខ្លាំងហ៎ស្អីគេខ្ញុំហ្នឹងឯងមកសមុទ្រចាំ100ដងអូខេមិនក៏ខ្ញុំគ្មានអារម្មណ៍ថាចាំសុំបីតន្តិចសិនចឹងអីកុំខ្វល់ចិត្តណាមិនចាំកុំចិត្តទៅសំខាន់ពេលនេះបានមកសមុទ្រហាតាកូនតលែងពីរនាក់ឲ្យសុបាយណាកូននេះហើយចាស់លោកហ
ចាំតលៃមកពួកខ្ញុំអត់អត់ទេខ្ញុំទៅចាំនៅឡាននេះតលៃមកកូនទៅស្អីគេមកសមុទ្រទៅកេងចាំក្នុងឡានអញ្ចឹងហ៎ម៉េចខ្លាចខ្មៅឬមកខ្លាចម៉ោយឬមួយក៏ខាងខ្លួនឯងជាប្រុសសង្ហាបានប៉ះសមុទ្រម្បានតែអលិះហាអូយច្រេងណាកុំមកចិត្តនិយាយប្រទេសផ្ដាសណាខ្ញុំមិនមែនដូចជានាងទេណាកុំមកនិយាយអញ្ចឹងម៉ាក់ឥឡូវនេះកូនចង់ទៅលេងសមុទ្រអូខេកូនមកតាមកដល់សមុទ្រហើយទៅទៅសบายណាកូននេះតាអូចុះសម្ដែងហើយណាខាមិនទៅចូលលេងទឹកជាមួយពួកខ្ញុំអញ្ចឹងក៏ល្អដែរលោកជួយទៅទិញរបស់របរទុកឲ្យពួកខ្ញុំញ៉ាំផងណាខ្ញុំប៉ឹងម្ដងណែលោកជួយប្តីតើកូនតាយ៉ានេះខ្ញុំមិនគួរណែមិនមានអារម្មណ៍ល្អជាមួយមនុស្សដែលខ្ញុំស្អប់អញ្ចឹងសោះខ្ញុំឆ្ងល់នាងដល់ហើយនេះស្លាក់ស្លាតស្លាក់ស្លាតដល់ណាមានបញ្ហានៅកន្លែងហ្នឹងមកទៅបាត់ខ្ញុំវិញទៅបាត់ខ្ញុំទៅបាត់ប៉ែនេះនេះមើលណាមើលណានេះវ៉ាអូខេបាក់ប៉ែប៉ែកូនស្មៃនោះកូនឃើញកាយនោះអត់ចាប់កាយសំធំណាអាហ្នឹងគេហៅថាកាយកូនមនចាប់កាយទូចមួយនោះកូនមើលឃើញហ្នឹងឃើញស្អាតបានចុះក្នុងនោះបបាថាកាយនោះស្អាតជាងនោះឃើញអត់ហើយលំធំកូនស្រឡាញ់ហ្នឹងកូនជិះជិះមើលកាយហ៎ទៅចាប់ម៉ាក់ម៉ាក់បើមើលកាយជាមួយកូនណាម៉ាក់កថាអត់ទេណាកូននេះមើលទៅដូចជាអៀតដល់ហើយម៉ាក់ថាកូននៅមើលទៅម៉ាក់ទៅខាងក្នុងវិញណាកូននេះអត់ទេកូនមើលមិនប៉ះអត់ចាអៀតហងអូមែនទេកូនមិនបាច់បខំឲ្យគេមកមើលកាយជាមួយយើងទេព្រោះថាចិត្តរបស់គេមិនចង់មើលទេមិនបាច់បខំទេកូនអត់ប្រយោជន៍កូននេះម៉ាក់ដល់ចិត្តវិញហើយម៉ាក់ថាម៉ាក់ចង់មើលកាយវិញណាកូននេះហើយម៉ាក់ក៏ចង់មើលកាយកន្លែងប៉ារបស់កូនតែម្ដងនេះអូយអូផ្លែឆឹងលោកប្ដីសុំតោះណាមិននេះលេងដាច់ឈ្ងន់តិចសុំតោណាសុំតោអត់អីទេប្រពន្ធសម្លាញ់បងមានប្រកាន់ណានេះណែលោកហើយមកសឹកខ្ញុំស្អីមកសួយគេអឺនេះប្តីប៉ះធ្នមធ្នមតិចតិចសោះហ្នឹងអេកុំធ្វើមុខអញ្ចឹងមើលកុំសម្លឹងមើលមុខប្តីក្នុងកសែភ្នែកបាត់ហ្នឹងអីអត់ខ្យូតទេប៉ាប៉ាម៉ាក់ម៉ាក់ពេលកុំមើលផ្កាយក៏មានអារម្មណ៍ថាផ្កាយមានគ្នាច្រើនណាស់ហើយជាផ្កាយអត់កំសត់ទេព្រោះគេមានគ្នាឡើងច្រើនប៉ាមនុស្សវិញបាក់មានគ្នាកំសត់ហ៎ប៉ាថាអ្នកណាមិនដឹងទេណា
តែបើចំពោះកូនស្មីប៉ប៉ាគ្មានថ្ងៃនឹងកើតឡើងទេកូនស្មីទៅតែមានកូនសាមួយដែលកក់ក្ដៅហើយនឹងឆ្លាញ់កូនខ្លាំងខ្លាំងណាប៉ាត់មិននេះម៉ាក់គិតថាពេលខ្លះមនុស្សយើងនេះមិនចាំបាច់តតែមានគ្នាគ្នាច្រើនក៏បានដែរឲ្យតែមានគ្រួសារដ៏តូចតូចមួយដែលផ្ដល់ភាពកក់ក្ដៅឲ្យគ្នាហើយល្អនឹងគ្នាប៉ុណ្ណឹងក៏មានដែរកូននេះរឿងកូនក្រមុំកែមុខទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់